បាទសួស្តីបងប្អូនទាំងអស់គ្នាវិលមកជួបខ្ញុំម្ដងទៀតនៅក្នុងវីដេអូថ្មីហើយវីដេអូនេះផងដែរគឺខ្ញុំធ្វើការបង្ហាញបងប្អូនក៏ដូចជាពន្យល់ប្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់ចេះភ្ញាស់បាទពងអាទីមីបាទឬកំពងចៃសមុទ្រហ្នឹងបងប្អូនអត់ទាន់ដឹងចឹងឥឡូវនេះគឺខ្ញុំមកប្រាប់ឲ្យបងប្អូនទាំងអស់គ្នាបាទដើម្បីភ្ញាស់ពងអាទីមីនឹងបានបងប្អូនដាក់ទឹកនៅក្នុងកែវដូចខ្ញុំអញ្ចឹងបាទយើងដាក់ទឹក1លីត្រប្រើអំបិលក្រួសបាទមួយស្លាបព្រាបាយទឹក2លីត្រប្រើអំបិលក្រួស2ស្លាបព្រាបាយបងប្អូនបាទបន្ទាប់ពីបងប្អូនដាក់ទឹកហើយដាក់អំបិលហើយបងប្អូនយកពងបាទពងអាទីមីរបស់យើងណាបងប្អូនចោកមកកូនស្លាបព្រាតូចតូចហ្នឹងចោកបាទដាក់មកស្លាបព្រាសិនទៅសាកល្បងសិនទៅបាទបន្ទាប់ពីបងប្អូនចាក់ចូលក្នុងទឹកហ្នឹងហើយបងប្អូនកោវាកោឲ្យវាលិចណានិយាយកោឲ្យវាលិចនៅក្នុងទឹកអញ្ចឹងកោវាលិចនៅក្នុងទឹកអញ្ចឹងមកបន្ទាប់ពីបងប្អូនកោហើយបងប្អូននេះបាទបើកម៉ូទ័ររបស់យើងមកដោតដោយបើកម៉ូទ័រមកបន្ទាប់ពីយើងបើកម៉ូទ័រហើយគឺវាមានពពុះអញ្ចឹងបាទពពុះវាបាញ់អញ្ចឹងនេះបងប្អូនពពុះវាបាញ់មកបាញ់ចេញពីម៉ូទ័រអញ្ចឹងបាញ់ចេញពីនេះអាក្បាលខ្យល់នេះណាបាទវាបាញ់ចេញអញ្ចឹងអញ្ចឹងរយៈពេលញាស់របស់វាគឺ24ម៉ោងបងប្អូន24ម៉ោងគឺញាស់សម្រាប់ឲ្យយើងអាចបើកឲ្យត្រីក្រាំយើងស៊ីបានណាកូនត្រីយើងស៊ីបានបាទហើយចំពោះការញាស់ហ្នឹងមិនមែនថាដល់24ម៉ោងទៅតែវាញាស់ទេអត់ទេបើវាញាស់មុន24ម៉ោងទៀតហ៎ប៉ុន្តែគ្រាន់តែថាយើងកំណត់ឲ្យវា24ម៉ោងទៅបាទ24ម៉ោងនោះគឺវាញាស់សម្រាប់តែម្ដងយើងអាចប្រើទយោបើចៃទឹកបាទនេះបងប្អូននេះទយោបើចៃទឹកយើងប្រើទយោហ្នឹងគឺយើងសម្រាប់បើចៃទឹកបងប្អូនច្បាច់ចេះមកនេះច្បាច់ចឹងមកហើយយើងដាក់កន្លែងណាដែលយើងចង់បើបន្ទាប់មកបងប្អូនគ្រាន់ប្រឡែងវាមកវាសោបហ៎បើសោបចៃទឹកចូលក្នុងកំប៉ុងហ្នឹងណាហើយបងប្អូនចង់បាញ់វិញបងប្អូនច្បាច់ទៅបាទច្បាច់ទៅបាញ់បាទអញ្ចឹង24ម៉ោងបងប្អូនដកនេះដកដោយយើងចេញណាដកដោយភ្លើងម៉ូទ័រដកម៉ូទ័រយើងហ្នឹងបាទដកដោយភ្លើងម៉ូទ័រយើងចេញទៅឲ្យទឹកនេះនឹងឲ្យទឹកនឹងនឹងមកសន្ទុះបងប្អូននឹងឃើញហើយចៃទឹកគឺហែលព្រាតនៅបាតកែវហើយបងប្អូនប្រើនេះរយោនេះបើទៅបាទបើឲ្យចៃបើឲ្យតកៅទឹកយើងបើឲ្យត្រីយើងស៊ីបងប្អូនបាទឲ្យកូនត្រីយើងស៊ីអញ្ចឹងរបៀបភ្ញាស់បាទរបៀបភ្ញាស់ពងចៃទឹកអាទីមីនេះបងប្អូនរបៀបភ្ញាស់ពងចៃទឹកប្រៃហ្នឹងគឺមិនប៉ុណ្ណឹងទេបងប្អូនទាំងអស់គ្នាបាទចឹងអរគុណបាទជួបខ្ញុំវីដេអូបន្ទាប់នៅពេលក្រោយទៀតបាទនិយាយទៅអារបៀបហ្នឹងគឺបងប្អូនគាត់ចេះហើយហើយរបៀបដាក់កែវដាក់អីនេះអាយើងភ្ញាស់កន្លែងណាក៏បានដែរបងប្អូនបងប្អូនចង់ដាក់កែវអញ្ចឹងក៏បានដាក់កដុងអីក៏បានដែរកន្លែងណាក៏ដោយឲ្យតែស្រួលបាទអរគុណបងប្អូនជួបខ្ញុំវីដេអូបន្ទាប់នៅពេលក្រោយ។